វីដេអូថ្ងៃនេះខ្ញុំមក review ពី Apple AirTags បងប្អូនដែលគាត់អាសាបាត់អីវ៉ាន់បាត់សោឡានបាត់កាបូបលុយឬមួយក៏បាត់ប្តីបាត់កូនបាត់អីបងប្អូនជាពិសេសហ្នឹងគឺថាឡានឬមួយក៏ម៉ូតូនិយាយទៅគឺថាយើងអាចតាមដានដឹងទាំងអស់តែម្ដងហើយបទផលមួយនេះគឺអត់ចាំបាច់ប្រើអ៊ីនធឺណិតទេបងប្អូនហើយវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនពីរបៀបប្រើក៏ដូចជារបៀប setup ហើយនឹងតម្លៃទិញ Apple AirTags ហ្នឹងគឺជាបទផលមួយដែលផលិតដោយក្រុមហ៊ុន Apple Store តែម្ដងបងប្អូនគឺគេភ្ជាប់ជាមួយនឹងទូរស័ព្ទហ្មងណាហើយបងប្អូនអាចយកទៅដាក់ជាមួយនឹងបតោងសោដូចខ្ញុំបង្ហាញនៅក្នុងវីដេអូឬមួយក៏ដាក់នៅក្នុងកាបូបលុយក្នុងឡានយើទៅដាក់នៅរបស់របរណាដែលបងប្អូនគិតថាវាមានតម្លៃហើយវាអាចនឹងបាត់យើងពិបាកក្នុងការរកមកវិញណាហើយលទ្ធផលនេះដែរមួយហ្នឹងគឺ $29.99 បើសិនយើងទិញ4ហ្នឹងតា 99.99 ទេបងប្អូននៅតាម Apple Store មានលក់ហើយតោះឥឡូវយើងមកមើលពីរបៀប setup ទាំងអស់គ្នាយើទៅគឺការ setup ងាយស្រួលខ្លាំងមែនតើបងប្អូនគ្រាន់តែត្រូវការទូរស័ព្ទ iPhone ដែលបងប្អូនអាចយកមកប្រើដើម្បីតាមដានថារបស់មួយហ្នឹង AirTag ហ្នឹងនៅកន្លែងទៅណានៅពេលដែលយើងទិញថ្មីមកគឺវាមានថងបែបនេះបងប្អូនឃើញទេគឺថងរុំបែបហ្នឹងហើយយើងចូលមកក្នុងទូរស័ព្ទរបស់យើងយើងចុចទៅកន្លែងពាក្យថា Find My iPhone បងប្អូនឃើញទេទៅនៅតាមទូរស័ព្ទ iPhone ហ្នឹងគឺមានទាំងអស់ហើយហើយយើងចូលទៅកន្លែងពាក្យថា Item ចុចមើលតាមការបង្ហាញរបស់ខ្ញុំនៅក្នុងវីដេអូនេះទៅតោះមកយើងចុចពាក្យថា Add Item ដើម្បីយើងភ្ជាប់ Connect វាចូលគ្នាហើយ AirTag នេះដែរគឺអត់ចាំបាច់នៅជិតទូរស័ព្ទរបស់យើងដើម្បីរកឯងបងប្អូនគឺនៅឆ្ងាយក៏ប៉ុណ្ណាក៏យើងអាចរកឃើញដែរឲ្យតែមានទូរស័ព្ទ iPhone នៅក្បែរក្បែរហ្នឹងគឺវាចាប់ជាមួយទូរស័ព្ទ iPhone ទាំងអស់ដែលនៅក្បែរក្បែរហ្នឹងគឺវាអាលឺតឲ្យយើងឃើញតែម្ដងហើយនៅពេលដែលយើងភ្ជាប់ AirTag ថ្មីជាមួយនឹងទូរស័ព្ទរបស់យើងដើម្បីតាមដានហ្នឹងគឺយើងបកថងដែលគេបិទមកជាមួយនឹងបងប្អូនឃើញនៅពេលយើងទិញថ្មីគឺវាមានថងគឺហៅស្កុតថ្លាថ្លាបិទជាប់អញ្ចឹងហើយគឺយើងទាញបកមកហើយនៅក្នុងទូរស័ព្ទរបស់យើងយើងគ្រាន់តែចុចពាក្យថា Add AirTag អញ្ចឹងមកគឺវាសើចទៅហើយនៅពេលយើងទាញថងចេញគឺវាលោតអនឡាញឲ្យយើងឃើញតែម្ដងបងប្អូនមើលតាមការបង្ហាញរបស់ខ្ញុំនៅក្នុងវីដេអូនេះមកនៅពេលដែលយើងទាញស្កុតចេញបងប្អូនឃើញគឺវា connect ជាប់អូតូជាមួយនឹងទូរស័ព្ទយើងតែម្ដងបងប្អូនយើងចុចពាក្យថា connect អញ្ចឹងមកគឺវាចាប់ជាប់តែម្ដងហើយយើងអាច set up ឈ្មោះបានបើសិនជាបងប្អូនចង់ដាក់នៅក្នុងឡានឬមួយក៏ក្នុងកែបម៉ូតូឬមួយក៏ក្នុងកាបូបលុយឬមួយក៏ក្នុងកាតាបកូនទៅរៀនទៅអីដើម្បីតាមដានកូនតាមដានប្ដីតាមដានអីបងប្អូនគឺយើងដាក់មកហើយយើង set up ឈ្មោះមកដើម្បីងាយស្រួលយើងរកបើសិនយើងប្រើច្រើនណាដូចបងប្អូនឃើញនៅក្នុងវីដេអូហ្នឹងហើយគឺ AirTag ហ្នឹងគឺថាមូលទូចខ្លាំងមែនទែនបើប៉ិនមេដៃទេបងប្អូនយល់ទៅគឺថាយើងស្រីងាយស្រួលក្នុងការលាក់នៅក្នុងរបស់របរយើងដើម្បីកុំឲ្យគេឃើញហើយងាយស្រួលតាមដានបងប្អូនអានេះគឺថាស្ដៀងនឹង GPS ដែរដើម្បីច្រាក់ណាតែគាត់ថាវាអត់ចាំបាច់ត្រូវការអ៊ីនធឺណិតអីបងប្អូនគាត់ថាវាត្រូវការ connect ជាមួយនឹង iPhone មិនថា iPhone របស់យើងឬមួយក៏ iPhone ណាគេដែលដើរក្បែរហ្នឹងគឺវា alert online ឲ្យយើងឃើញតែម្ដងឧទាហរណ៍នៅក្នុងវីដេអូនេះបងប្អូនឃើញនេះបតោខ្ញុំដាក់នៅជាមួយនឹងសោឡានរបស់ខ្ញុំតែដោយសារតែខ្ញុំផ្ញើឯវ៉ាន់ទៅទុកនៅស្រុកខ្មែរអញ្ចឹងណាអញ្ចឹងហើយក៏ខ្ញុំដាក់ជាមួយនឹងឯវ៉ាន់ហ្នឹងទៅខ្ញុំភ្លេចដកចេញហើយឥឡូវហ្នឹងឯវ៉ាន់ហ្នឹងគឺទៅដល់ស្រុកខ្មែរទុកនៅហ្នឹងហើយវាលោតអនឡាញខ្ញុំឃើញកាលពី13នាទីមុនណាថានៅទីតាំងនៅកន្លែងណាបងប្អូនឃើញទេយើទៅគឺថាងាយស្រួលខ្លាំងតែឲ្យតែមានទូរស័ព្ទ iPhone ដាក់ក្បែរហ្នឹងគឺវាអាលឺតអនឡាញឲ្យយើងដឹងថារបស់យើងហ្នឹងនៅណាបងប្អូនហើយបើនិយាយពីថ្ម AirTag ហ្នឹងបងប្អូនយើងអាចប្រើរយៈពេល1ឆ្នាំបានយើងដូរនិយាយទៅគឺខ្ញុំប្រើយូរហើយបងប្អូនតែអាសាតាំងឯណេះខ្ញុំចង់ធ្វើវីដេអូចែករំលែកជូនបងប្អូនអញ្ចឹងខ្ញុំក៏ទៅទិញ4គ្រាប់យកមកធ្វើវីដេអូ review ជូនបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលគាត់ជាពិសេសសម្រាប់អ្នកនៅក្នុងប្រទេសអាមេរិកក៏ទិញឡានអញ្ចឹងមកចំហៀងបងប្អូនខ្ញុំរេកមែនឲ្យគាត់ដាក់ក្នុងឡានមកគ្រាប់ចោលសារអីពេលខ្លះគឺពេលដែលបាត់ឡានបាត់អីគឺអញ្ចឹងគាត់សងទេតែគាត់តែងមកចំហៀងហ្នឹងតែបើសិនយើងមាន AirTag ហ្នឹងឥឡូវទៅគឺយើងអាចរកឡានយើងឃើញវិញបងប្អូនសារអីនៅក្នុងប្រទេសអាមេរិកនេះណាគេក៏គាត់ប្រើទូរស័ព្ទ iPhone ដែរអញ្ចឹងហើយគឺយើងអាច
ដឹងថាឡានយើងឡានអីទៅពេលដែលបាត់គឺនៅណាបងប្អូនវាស្រួលខ្លាំងមែនទែនហើយសម្រាប់អ្នកនៅខ្មែរដូចគ្នាបងប្អូនសម្រាប់អ្នកគាត់មានឡានជិះមានម៉ូតូមានអីអត់មានអិនស្ត្រូអត់មានអីពេលបាត់គឺគេអត់សងបងប្អូនខ្ញុំរេកមែនឲ្យទិញរបស់នេះយកទៅប្រើដូចគ្នាតម្លៃវាតែ29.99 ដែរបើយើងទិញមួយដូចបច្ចៈចឹងបើយើងទិញច្រើន 99.99 ទិញ4គ្រាប់មកកញ្ចប់គឺថាចំណេញជាងជាពិសេសហ្នឹងសម្រាប់បងប្អូនស្រីស្រីដែលគាត់មានគ្រួសារហើយព្រោះសាគាត់ជួយចិនដើរផឹកដាច់យប់ដាច់អីបងប្អូនហើយដើរអត់ចូលផ្ទះចូលអីហើយទេទៅគឺមិនងាយលើកទេអីហ្នឹងបងប្អូនទិញមកគ្រាប់ដាក់ក្នុងម៉ូតូឬមួយក្នុងឡានគាត់ទៅគឺយើងអាចដឹងឲ្យតែគាត់ទៅដល់ណាបងប្អូនងាយស្រួលរមអាចទេសួរទេគឺយើងអាចមើលឃើញតែម្ដងបើសិនជាគាត់ប្រើទូរស័ព្ទ iPhone ដែរគឺរត់តែច្បាស់ទៀតបងប្អូន